បាទជម្រាបសួរសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះបងប្អូនរៀបចំរថយន្តហើយមកគ្រឿងទៀតហើយបងប្អូនយើងទាំងអស់គ្នាបាទប្រភេទ Toyota Land Cruiser បាទឆ្នាំ08ឡើង021រួចរាល់មកគ្រឿងទៀតហើយបងប្អូនណាបាទលឿនលឿនពុកម៉ែបងប្អូនដែលត្រូវការ Land Cruiser ឆ្នាំ08បាទហើយតម្លៃក្រោម40,000បាទតម្លៃតែ39,500បងប្អូនណាបាទតម្លៃ39,500ចរចាបានបងប្អូនយើងទាំងគ្នាបាទ08ឡើង021រួចរាល់បងប្អូនម្ចាស់ដើមទី1ផ្លាក់លេខ 2AL6556 បងប្អូនណាបាទលេខលុយបងប្អូន2ផែនេះបងប្អូនបាទស្អាតភ្លឹងបាទបងប្អូនណាបាទឡងកសើយើងចង់ប្រាប់ថារៀបចំឲ្យភ្លាមទៅផ្លែផ្លែហើយបងប្អូនបាទតើនៅយូពេកគេយកបាត់ទៀតឥឡូវហើយបងប្អូនបាទ08ឡើង021រួចរាល់បងប្អូនណាបាទកង់អីថ្មីថ្មី4គ្រាប់នេះបងប្អូនបាទឡានពណ៌សកាម៉ៃក្នុងលឿងក៏អី3ជួរ V6 ម៉ាស៊ីនសាំងបងប្អូនណាបាទម៉ាស៊ីនសាំងបាទឡានម្ចាស់ដើមទី1ហើយឡាននេះគឺមាន license ហើយបងប្អូនណាបាទ license ឡើងឈៀកឡើងអីរួចរាល់ហើយហើយពិសេសនោះបងប្អូនបាទបងពុនផ្លូវ2024ឲ្យរួចរាល់អស់មួយទៀតបងប្អូនយើងទាំងគ្នាបាទពុនផ្លូវ24ក៏បងរួច license ក៏មានបាទបងប្អូនអត់យកទៅធ្វើអីទៀតទេឈៀករួចរាល់អស់ហើយបាទបងប្អូនម្ចាស់ដើមណាបងប្អូនបាទទិញម្ចាស់ដើមផ្ទាល់តែម្ដងនេះបងប្អូនបាទតម្លៃ39,500ទេបងប្អូនណាបាទចាប់អារម្មណ៍អីអាចមកមើលនៅឃ្លាំង TS ហូតូខាបានបងប្អូនជាតរគ្នាមកលឿនលឿនប្រយ័ត្នយូពេកគេយកបាត់ទៀតឥឡូវហើយបងប្អូនណាបាទ08បាទផ្លាក់លេខ X ជូទៅបាត់ហើយបាទឥឡូវចូលមក AL ម្ដងបាទតម្លៃពិសេសហ៎បងប្អូនបាទ08ឡើង21បងប្អូនណាបាទសម្រាប់បងបងដែលឆ្លាញ់ឡងកសើ V6 ម៉ាស៊ីនសាំងអាចមកមើលមកគ្រឿងនេះបានបាទ39,500ចរចាបងប្អូនណាបាទហ្វ្រីកាត់ឈ្មោះហ្វ្រីសាំងមកពេញបដូរប្រេងម៉ាស៊ីនប្រេងបបលេខជូនបងប្អូនមកសេតហើយរៀបចំជូនពុកម៉ែបងបងអត់ឲ្យទាស់ចិត្តទេនេះបងប្អូនឃើញទេកម្រៃជើងដាក់ VIP ជូនបាទឡាននេះក៏អីចុចសងខាងហើយពង8បងប្អូនណាបាទពងសុវត្ថិភាព8គ្រាប់បើកតបោបាទមានទូតកោផ្លាសេជាជាហើយក្រង់ឲ្យឡើងចកូតឡើង21ហើយបងប្អូនណាបាទមកសេតបងប្អូនបាទក្រង់កាមេរ៉ា36កញ្ចក់ក្តាប់អូតូបាទហើយកាឡូតិចហើយបងប្អូនបាទឡានម្ចាស់ដើមទី1បងប្អូនបាទ39,500ចរចាបងប្អូនយើងទាំងគ្នាចាប់អារម្មណ៍អីអាចមកមើលបានណាបងប្អូនបាទនៅឃ្លាំងលក់ឡាន TS អូតូខាយើងខ្ញុំដែលមានទីតាំងនៅលើផ្លូវញ៉ាមរធីចុះពីស្ទប់បងបៃតងមកតែ100ម៉ែត្រនៅខាងឆ្វេងដៃទល់មុខរោងចក្រកាត់ដេរតែម្ដងបងប្អូនបាទសម្រាប់ឡងកសើមកគ្រឿងនេះគឺថ្មីបងប្អូនណាបាទនៅថ្មីខ្លាំងបងប្អូនម្ចាស់ដើមប្រើតិចបងប្អូនណាបាទម្ចាស់ដើមប្រើតិចដោយសារតែគាត់ជាអ្នករ៉ូស៊ីបាទអត់សូវមានពេលជីកទេបងប្អូនយើងទាំងគ្នាបាទហើយម៉ាស៊ីនអបលេខអីគឺនៅ M បាទឡាននេះឈ្មោះខ្មែរបាទមិនមែនឈ្មោះឡានជួឡានអីទេបងប្អូនណាបាទឡានខ្ញុំគឺខ្ញុំទិញតាមម្ចាស់ដើមផ្ទាល់ទេបងប្អូនយើងទាំងគ្នាបាទឯកសារធានាគ្រប់ចំនួនជូនបងប្អូនតែម្ដងបាទនេះពង8បាទ full option បងប្អូនបាទ full ពេញក្នុងលឿងកៃ3ជួរបងប្អូនឡងកសើតម្លៃ30,000ជាងល្មមជីបងប្អូនបាទតម្លៃវាធូរបងប្អូនបាទតម្លៃសល់39,500ចរចាបានណាបងប្អូនយើងទាំងគ្នាបាទបងប្អូនមើលទៅបាទថ្មីខ្លាំងមែនតើបងប្អូនណាបាទហើយកង់ឯងក៏ថ្មីដែរបងប្អូននេះបាទកង់ថ្មី4គ្រាប់បងប្អូន
បាទកង់ថ្មីយ៉ាងថ្មីអត់មានកលិតមានអីទេបងប្អូនណាយ៉ាងស៊ីនតែម្ដងបងប្អូនយើងទាំងគ្នាបាទ08បាទ08ឡើង21បងប្អូនណាបាទនេះស្អាតណាបងប្អូនណាបាទឡានយើងគឺយើងរៀបចំឲ្យឲ្យបងខ្មែរបងប្អូនទាស់ថារតីទេបងប្អូនបាទយកទៅជីកតែម្ដងបងប្អូនណាបាទឡងកសើបាទផ្លាក់លេខផ្លាក់អីគឺយើងជន់ឲ្យមកស្អាតតែម្ដងបងប្អូនណាបាទរៀបចំបាទឲ្យបាត់ក្រុមបាត់អីគឺយើងធានាអត់ច្រេះទេបងប្អូនបាទសាច់ដៃខាងក្រោមអីគឺយើងធានាជូនថាអត់ច្រេះជូនពុកម៉ែបងប្អូនតែម្ដងបងប្អូនណាបាទធានាជូនឲ្យ 100%